ស្វាគមន៍ជាបន្តមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះនៅវគ្គទី2នេះខ្ញុំឈុំទាំងពីរនាក់នឹងបន្តប្រជុំលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ៗជាបន្តដែលយើងផ្ដើមជាដំបូងនៅក្នុងវគ្គទី2នេះដែលអាយដាមនាយឧត្តមសេនីយ៍ទាសិហាបានបញ្ជាក់ថាលំហាត់វឹកវើនពហុជាតិចសកម្មភាពមានមនុស្សធម៌ក្នុងក្របខណ្ឌជំនាញការរត់មន្ត្រីចាការពារជាតិអាស៊ានបូកបានឆ្លុះបញ្ចាំងពីកិច្ចខិតខំប្
័យអវិជ្ជមាននានាសិក្ខាកម្មជាតិនិងអន្តរជាតិមកពីថ្នាក់អាស៊ាននិងតំបន់ចំនួន14ប្រទេសមានប្រទេសអូស្ត្រាលីប្រ៊ុយណេកម្ពុជាចិនឥណ្ឌាឥណ្ឌូនេស៊ីជប៉ុនសាធារណរដ្ឋកូរ៉េឡាវហ្វីលីពីនរុស្ស៊ីសិង្ហបុរីអាមេរិកនិងវៀតណាមសរុបជាង500នាក់បានបញ្ចប់វគ្គវឹកវើបោះសម្អាតមីនដែលមានរយៈពេល3សប្តាហ៍ដោយជោគជ័យក្រុមប្រធានបទមាតុភូមិបវរឆ្នាំ2023បានរៀបចំដោយមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពនៅសាលាវឹកវើកងកម្លាំងរក្សាសន្តិភាពពហុជាតិក្រុមអធិបតីភាពអាយុដំនាយឧត្តមស្នេយទាសីហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអាយុដំឧត្តមស្នេយតូឆិនលៀងមេបញ្ជាការរងកងទ័ពជើងគោកយោធៈភូមិភាគខាងត្បូងនៃកងទ័ពរំដោះប្រជាជនចិនព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំក្រសួងការពារអគ្គមេបញ្ជាការព្រមទាំងអនុព័ន្ធយោធាប្រទេសជាមិត្តជាច្រើនរូបទៀតនាព្រឹកថ្ងៃទី22ខែកញ្ញាឆ្នាំ2023នេះនៅសាលាវឹកវើកងកម្លាំងរក្សាសន្តិភាពពហុជាតិស្ថិតនៅក្នុងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺឯកឧត្តមឧត្តមស្នេយតូឆិនលៀងមេបញ្ជាការរងកងទ័ពជើងគោកយោធៈភូមិភាគខាងត្បូងនៃកងទ័ពរំដោះប្រជាជនចិនបានថ្លែងថាកម្ពុជាចិនបានក្លាយជាសហប្រធាននៃក្រុមជំនាញការរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកស្ដីពីសកម្មភាពមានមនុស្សធម៌ក្នុងអាណត្តិឆ្នាំ2021ដល់2023ជាលើកដំបូងលំហាត់នេះកងទ័ពមកពីប្រទេសសមាជិកអាស៊ាននិងប្រទេសដៃគូចំនួន14មកពីទ្វីបទាំង4បានសិក្សារួមគ្នានេះឱកាសនោះឯកឧត្តមនាយឧត្តមស្នេយទាសីហាឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិបានថ្លែងថាលំហាត់ហ្វឹកហ្វឺននេះបានឆ្លុះបញ្ចាំងពីកិច្ចខិតខំប្រឹងប្រែងរួមគ្នារវាងអាស៊ាននិងប្រទេសដៃគូសម្ដៅដល់ស្រ័យនៅរដ្ឋបញ្ហាមីនកាក់សំណល់សង្គ្រាមនិងបច្ច័យអវជិមាននានាដើម្បីផ្ដល់សវត្ថិភាពសុខុមាលភាពនិងចូលរួមអភិវឌ្ឍសង្គមសេដ្ឋកិច្ចដោយយកប្រជាជនជាស្នូលនាយឧត្តមស្នេយទាសីហាបានលើកឡើងថាយោធាចារសិក្ខាកម្មពហុជាតិទាំងអស់បានវឹកវើរួមគ្នាប្រកបដោយមិត្តភាពសាមគ្គីភាពនិងភាតរភាពព្រមទាំងបានផ្លាស់ប្ដូរនិងចែករំលែកបទពិសោធន៍បច្ច័យវិជ្ជាអនុវត្តនិងរិះរោចវិធីសាស្ត្រថ្មីថ្មីដើម្បីពង្រឹងសមត្ថភាពកងទ័ពនៅវិសាលភាពក្នុងប្រតិបត្តិការដោះមីនមនុស្សធម៌តាមរយៈបច្ចេកវិទ្យាទំនើបថ្មីៗដូចជាដ្រូនប្រព័ន្ធឡាស៊ែររ៉ូបូតក្នុងសកម្មភាពមីនសូមបញ្ជាក់ដែរថាវគ្គហ្វឹកហ្វឺននេះគឺបានបង្កើតការយល់ដឹងអំពីការគម្រាមកំហែងបញ្ហាប្រឈមនិងទំនួលខុសត្រូវរបស់ប្រជាជាតិនីមួយៗនិងសហគមន៍អន្តរជាតិបង្កើនសមត្ថភាពរបស់ប្រទេសដែលរងផលប៉ះពាល់ក្នុងការដោះស្រាយជាមួយសំណល់សង្គ្រាមលើកទឹកចិត្តដល់រដ្ឋសមាជិកអាស៊ានបូកប្រទេសនិងសមាគមអន្តរជាតិខិតខំប្រឹងប្រែងរួមគ្នាដើម្បីជួយប្រទេសរងគ្រោះអភិវឌ្ឍដំណោះស្រាយសហប្រតិបត្តិការនិងគំនិតរួចផ្ដើមដើម្បីដោះស្រាយប្រកបដោយប្រសិទ្ធភាពជាមួយវិនិច្ឆ័យកម្មដោយសាមីននិងបង្កើតយន្តការសមស្របសម្រាប់កិច្ចសហប្រតិបត្តិការក្នុងចំណោមវិស័យការពារជាតិកងកម្លាំងយោធានៃប្រទេស ADMM+ និងសម្រាប់ការសម្របសម្រួលយោធានិងក្រុមជនស៊ីវិលក្នុងការយកឈ្នះលើផលវិបាកនៃសង្គ្រាមស្របតាមចក្ខុវិស័យរបស់រដ្ឋាភិបាលកម្ពុជាតាមរយៈយន្តនាការកម្ពុជាគ្មានមានឆ្នាំ2025ព្រមទាំងគ្រប់គ្រងដល់គណនីរួចផ្ដើមរបស់សម្ដេចតេជោក្នុងការផ្ដល់ដីសុវត្ថិភាពបង្កើតស្នាមញញឹមជូនប្រជាពលរដ្ឋកម្ពុជា